មានរឿងដំណើរថាកាលនោះមានមហាចៅម្នេញពងមានភរិយាបានဆောင်ផ្ទះមួយខ្នងយ៉ាងល្អបណ្ដាច់នៅក្នុងព្រៃសម្ស្ានដើម្បីនឹងទុកដាក់ទ្រពរបស់មានមាសប្រៈសម្ពុតអាវសាលស្បៃជាដើមដែលខ្លួនទៅលួចប្លន់គេបានអំពីទីផ្សេងមកមហាចៅនោះលុះការជាចំណេយក្រោយមកក៏រំពឹងគិតថាអាត្មាអញមានទ្រពសម្បត្តិចច្រើនដល់ម្លឹងដែរហើយតែទោះត្រង់គ្មានអ្នកណាថែរសារគិតศัพท์គ្រប់ត្រូវការខំប្រឹងរបស់អញនេះដូចជាគ្មានបានការអ្វីសោះ ព្រោះថាបើកាណារអាត្មាអញស្លាប់ទៅទ្រពអស់ទាំងនេះនឹងទៅជារបស់អសាឥតការគួរស្តាយបើមានកូនប្រពន្ធក្រន់នឹងស៊ីមត់នោះទៅរាអាត្មាអញនឹងមិនសូវជាស្តាយពេកកិត្តហើយមហាចៅក៏ដើទៅក្រវែកភូមិអ្នកស្រុកលំភៃគុយគុនមើលហ្វូងស្រីប្រុសដែលនាំគ្នាលេងខ្ញៀវខ្ញានៅក្រោមលប់ឈើលុះគុយគុនទៅឃើញនាងតូចមួយនោះមានរូបឆោមស្អាតសម្រម្យមានសាច់ឈាមថ្លាថ្លៃថ្នូវគួរស្រឡាញ់ក៏និយាយលួងលោមកូននោះ ឲ្យបាយចេញពីហ្វូងហើយក៏បញ្ឆោតនាំយកទៅដល់ផ្ទះផងខ្លួនដែលខ្លាចកូនក្មេងនោះលួចរត់ទៅរົບម៉ែអ្វីវិញព្រមទាំងការពារកុំឲ្យម្ដាយអពុកវាតាមទៅរកឃើញមហាចៅក៏យកក្មេងនោះទៅលាក់ទុកក្នុងបន្ទប់ចាក់សោយ៉ាងខ្ជាប់ខ្ជួនរង់ពេលបាយឬពេលបានចំណីអាហារឆ្ងាញ់មកមហាចៅតែងហុចតាមបង្អួចមួយតូចទៅឲ្យនាងបរិភោគ ក្មេងស្រីនោះនៅក្នុងមឡប់ក៏ចេះតែចម្រើនសាច់ឈាមរាល់ថ្ងៃជាលំដាប់លុះនាងពេញវ័យក្រមុំការដែលនាងមិនមានត្រូវពលលឺព្រះអាទិត្យនិងមិនមានជួនដីបណ្ដាលឲ្យនាងមានជំងឺស្គមស្꺥ស្លាំងស្លេកមហាចៅភ័យណាស់មិនដឹងជាកូនមានការអ្វីក៏ត្រាច់ទៅក្នុងភូមិមួយឆ្ងាយទៅបានជួបនឹងដូនចាស់ម្នាក់ធ្លាប់ធ្វើឈ្មោះបកនីយ័យអង្វរសុំអញ្ជើញដូនឲ្យមកជួយមើលកូនខ្លួនយាយមកនោះមកដល់ចូលទៅសួរសុកទុកនាងហើយយោការក៏ប្រាប់នាងថា ចៅយាយអើយជោចៅកុំព្រួយអ្វីចៅឈឺនេះគ្មានអ្វីក្រៅពីជំងឺគ្រប់កាតេគឺពេលដែលនាងផ្លាស់វ័យនេះឯងហើយដែលធ្វើឲ្យនាងចេះតែរោសាប្រសល់ចុកខ្នងចុកចង្កេះលហិតលហៃទុនដៃទុនជើងកុំព្រួយអ្វីណាចៅចាំយាយផ្សំថ្នាំសង្កូវឲ្យនាងញ៉ាំឲ្យបានធូរស្រាលឆាប់រះថាហើយយាយមកក៏ទៅរោគស្ងោសំបក់ឈើមកផ្សំថ្នាំดำឲ្យនាងនោះអាស្រ័យហើយផ្ដាំថាចៅអើយ ជាយោកឆ្នាំនេះទៅหาថ្ងៃឲ្យស្ងួតហើយរົບធូលីឆ្នាំអវ័យដាក់ຕົកទៅពេលនាងដឹងថាចិត្តដល់រដូវការហើយចូលនាងយកមួយកញ្ចប់មកដាំញាំ4-5ថ្ងៃទៅនោះនាងនឹងបានធូស្រាក្នុងខ្លួនដោយបំណងឲ្យសាច់ឈាមពណ៌សម្បុររបស់នាងក៏រត់តែល្អឡើងដែរ លោកកូនស្រីមហាចៅភកឆ្នាំបានធូរស្រាស្បាយរោគហើយយាយមកក៏ចូលទៅសំភះសុំលាមហាចៅត្រឡប់ទៅមើលផ្ទះសំបែងវិញមហាចៅបានយកមាសប្រាក់ជូនជាទរនិបរង្វាន់យាយមកហើយជូនត្រឡប់ដល់ផ្ទះវិញទៅរៀបចែងដំណើរពីផ្ទះមហាចៅទៅយាយមកដឹកក្នុងចិត្តថាកន្លែងមហាចៅនេះឆ្ងាយដាច់ស្រយ៉ាពីភូមិស្រុកគេណាស់ អៃប្រៃទៀតសោតក៏ញឹកស្ងាត់ជ្រងគួរឲ្យខ្លាចប្រសិនបើអញត្រូវការចង់បោករោគទីនេះវិញធ្វើម្តេចនឹងរោគផ្លូវមកឃើញនិកសាប់គ្រប់ហើយគាត់ក៏រោគបានក្របអលักษณ์មួយបងវេចយកមកតាមខ្លួនដើរតាមក្រ ாய் មហាចៅមកដើរបណ្ដាលចាប់ក្របអលักษณ์រយបណ្ដាលរហូតមកដល់ផ្ទះគាត់ទៅនេះនឹងក្លែងចាប់សាដើមបន្តិចអំពីពេលដែលយាយមកបានទៅនៅថែតាមកូនចៅនោះមកគាត់តែងតែសង កែតមើលរូបពីនិងរូបឆោមគោនោះឃើញល្អក៏ចេះតែគួចចិត្តទុកនិងសម្លឹងរកកំលោះណាមួយឲ្យ satisfom គ្នានិងនិងថ្ងៃមួយអาศ្រៃបច្ច័យហេតផលពីប៊ូខ្វេបណ្ដាចិត្តឲ្យមានមនៈដែលត្រឡប់ពីរៀនវិជាការឲ្យចង់ចូលទៅសុំសម្រាកនៅផ្ទះយាយម៉ុកនោះសិនតបិតថ្ងៃកាន់តែជ្រេកំឡាំងក៏អស់ហេវបាយផ្លូវទៅមុខទៀតក៏ឆ្ងាយក្រែងយុបគណ្ដាលផ្លូវនិងមានភ័យច្រើនក៏រូតរះចូលទៅសំពះដូនចាស់សុំសំណាក់មួយយប់ ដូនចាស់កំពុងនឹងរៀបចំដំដាំបាយបរិភោគជួនក្រឡេកឃើញមានចោលមកសម្ပាសុំស្ណាក់ក៏មានចិត្តសប្បរសទទួលឲ្យនៅហើយដំបាយបណ្ដាលសំណេះសំណាលសູ່អំពីពូជពងបណ្ដាលលុះអាស្រ័យបាយរួយនឹងຕົកដាក់ចានកបានស្រេចយីមកដែលចេះតែលົບសង្កេតរូបឆោមមាននោះតាំងតែពីចោលមកក៏បង្ហើបសំណួរថាចៅអើយពីការដែលចៅលៀអពុកម្ដាយមកស្វែងរកដំរីវិជានេះ តើឪពុកម្ដាយចៅមានស្តីដណ្ដឹងកូនចៅអ្នកឯណាຕົកអោយចៅហើយឬនៅចៅមានຕົកថាមិនតวนមាននៅឡើយទេហើយបន្តសម្ដីថាខ្ញុំនឹកថាប្រសិនបើនៅពេលដែលខ្ញុំធ្វើដំណើរតាមស្រុកភូមិគេនេះបានជួបស្រ្តីណាមួយមានលក្ខណៈសមរម្យខ្ញុំនឹងយកគេជាប្រពន្ធឲ្យតើលោកយាយមានបានស្គាល់កូនចៅលោកអ្នកណាដែលឲនៅក្នុងស្រុកភូមិរបស់យាយនេះដែរឬទេចៅអាយ យាយមបនោះឆ្លើយនៅក្នុងស្រុកភូមិនេះມັນເຄີຍមានស្រ្តីណាម្ម្នាក់ដែលសក្តិសមនឹងចៅទេប៉ុន្តែជីដូនធ្លាប់បានឃើញស្រ្តីម្ម្នាក់ដែលនាងនោះជាកូនមហាចៅនៅក្នុងប្រិយឆ្ងាយដាច់ស្រយាលឯនោះយាយមបក៏និយាយរាប់រៀបអំពីដំណើរការដែលគាត់បានទៅឃើញនាងនោះនិងបានសង្កេតឃើញរូបពីសំរំឬពីសរសាររបស់យាយមបមាននោះអន្តេសាចង់ឃើញរូបនាងក៏អង្វរឲ្យយាយជូនទៅទេចៅ យាយមប្រកែកយាយជូនទៅមិនបានទេព្រោះយាយខ្លាចមហាចៅនោះណាស់ធម្មតាចិត្តមហាចៅតែដល់មានការអវ័យស្រួលមិនស្រួលកើតឡើងវាមុខជាមុខសម្លាប់យាយចៅហើយយាយចាស់ហើយតែយាយនៅចង់រសនៅឡើយចោចៅជឿជាក់ថាយាយចង់ឲ្យចៅនឹងនាងនោះបានគ្នីជាប្តីប្រពន្ធណាស់ ព្រោះតាំងតែពីកាយយីបានឃើញនាងមកទួសពេលយីចិញ្ចឹមដាលទៅផ្សារផ្សោទៅកាន់ភូមិនានាទៅសង្គ្រោះគេក្តីយីតែងតែគួយគុនសំលឹងមើលរាល់ថ្ងៃតែមិនប្រ text ឃើញបារោះកំឡោះណាម្នាក់ឲ្យសោមលោមនឹងចិត្តយីសោះតើបតែពេលនេះចៅមកដល់ចំជាមហាលៀបហើយចៅកេងឲ្យស្រួលទៅព្រឹកស្អែកចាំចៅចិញ្ចឹមដំណើរទៅរោគនាងនៅពេលយប់នោះបារោះចេះតែគិតសតគិតគ្រប់ដេកក៏មិន លូដាល់ផ្លែកកន្លែងផងទន្ទឹងឲ្យតែភ្លឺឆ័ពផងนาមួយកឹកបារំអំពីដំណើរក្នុងព្រៃតែម្នាក់ឯងนาមួយកឹកដល់គ្រោះថ្នាក់ជាមួយនឹងមហាចៅលុះយប់យនទៅបរោះកេងលងលក់ទៅពេលមនរងាវភ្លឺស្រាងយាយម៉ប់ក្រោបដណ្ដាំបាយរុកមហូបក្រៀមក្រោះទឹកបំពងຕົកបម្រុងជាស្បៀងឲ្យមានធ្វើដំណើរលុះមានក្រោបឡើងហើយយាយក៏ឲ្យស្រស់ស្រូបរួចប្រកលកញ្ចប់អាហារសម្រាប់ផ្លូវហើយនាំបញ្ហាញដំរយដើមអលឹកឲ្យចៅមានធ្វើដំណើរចេញទៅណែចៅ យាយមកប្រាប់ចោចចៅដាល់តាមជួរអលักษณ์នេះទៅចោចចៅនឹងបានទៅដោះផ្ទះនាងនោះហើយតែថាចោចចៅប្រយ័ត្នខ្លួនឲ្យមែនទេណាចៅទៅចោចសូមឲ្យបានសិក្ដីសុខឲ្យបានសម្ប្រេចដោយសិក្ដីប្រាថ្នាបើមានស្រូវមកពីមុខឲ្យរុំឡងបើមកពីខាងឲ្យរលីណាចៅណា មានក្រពះប្រនិចបត្តិលាលោកយាយហើយក៏ចេញដំណើរទៅថ្ងៃជ្រេបន្តិចទៅដល់សំណាក់មហាចៅកបជួនពេលនោះមហាចៅមិននៅជិញទៅរົບ plon គេបាត់ទុកតែកូនស្រីឲ្យនៅចាំផ្ទះម្នាក់ឯងងៀងកំពុងតែដើរត្រុកបោះច្រាស់សម្អាតផ្ទះសម្បែងតាមទម្លាប់ពុំមានកិត្តក្រែងអ្វីឡើយឯចៅមាននោះទៅលប់គួយគុនឃើញសັບគ្រប់ហើយដឹងថាងៀងនៅតែម្នាក់ឯងក៏ប្រថុយស្រែកហៅងៀងលឺសូរមាត់មនុស្សចំណ្លែកនឹកភ័យណាស់គិតថាតើអ្នកណាឯង ហ៊ានចូលមកដល់ទីនេះប៉ុន្តែនាងក្រឡេកទៅឃើញយុបុរៈជាអ្នកមានរោគពីសុខភាពរៀបសារល្អមិនគួរឲ្យខ្លាចនាងក៏បើកទ្វារហៅឲ្យបុរៈចូលហើយនិយាយសាក់សួរគ្នាទៅវិញទៅមកមិនត្រឹមតែប៉ុណ្ណោះ ក៏ទៅទួរៈតៈសមណិសំណារតាមផ្លូវលោកិយដោយសុកចិត្តសុកកាយធ្វើជាស្วามីហើយនាំយកទៅលក្ខមិនឲ្យមហាចៅជាឪពុកចិញ្ចឹមដឹងឡើយប៉ុន្តែក្នុងការជាបន្ទោបមកមហាចៅសង្កេតឃើញលើកពីកូនស្រីរបស់ខ្លួនផ្លែកអម្ពីធម្មតាគឺឃើញនាងតែងខ្លួនជានិច្ចការធ្វើការងារសពស្អាប។ក្នុងផ្ទះដោយមិនបាច់ឪពុកទឿនឡើយដោយជាចង់ផ្គាប់ផ្គន់មនុស្សណាមានិយដែលជាទីពេញចិត្តមហាចៅនឹកសង្ស័យថានាងនេះច្បាស់ ជាមានប្រុសសហាយហើយក៏នឹកតូចចិត្តនឹងកូនស្រីលីនិងសិកដីខ្មាសអៀនអាសហាយនាងនោះផងក៏ដើរចោលទីកន្លែងនោះទៅឯកទាំងពីរអ្នកប្តីប្រពន្ធនៅក្នុងប្រៃយុបន្តិចទៅមិនឃើញមហាចៅនោះត្រឡប់មកវិញក៏នាំគ្នាចុះមករົບភូមិស្រុកនិងគេលុះមកដល់ភូមិស្រុកហើយក៏ចូលទៅអរគុណនិងយាយមកប្រងទាំងជូនរង្វាន់គាត់ខ្លះទៀតផងយាយមកបើមានចិត្តត្រេកអរណាស់ ដល់ប្រាប់អ្នកចិត្តខាងឲ្យមកមើលនាងដោយថ្លែងបូបាច់ប្រាប់គេថានាងនេះមានរូបឆោមលោមពណ៌សាច់ចិត្តល្អមកអំពីគេនៅតែក្នុងម្លបដល់ចេញពីម្លបក៏មានប្ដីតែម្ដងអ្នកស្រុកឃើញដូច្នោះនោមគ្នាយកកូនដែលដល់អាយុគ្រប់កាលទៅខាងក្នុងម្លបដើម្បីឲ្យបានល្អដូចគេក៏ជាប់ជាទំនៀមរហូតមក